បាទខ្ញុំបាទសូមអនុញ្ញាតគោរពជម្រាបសួរបាទលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីបាទសូមស្វាគមន៍ប្រិមិត្តដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គមទាំងអស់ជាទីគោរពរាប់អានបាទសម្រាប់ពេលនេះខ្ញុំបាទសូមលើកយកនៅព័ត៌មានអន្តរជាតិមួយដែលមានខ្លឹមសារថាបាទប្រទេសចិនថ្កោលទោសបាទសហរដ្ឋអាមេរិកបាទឲ្យកែកំហុសជាបន្តនៅលើការអនុម័តច្បាប់ស្ដីពីបញ្ហានៅហុងកុងនោះបាទ បាទបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានបាទចិនស៊ិនហួរនាព្រឹកថ្ងៃអង្គារទី26ខែវិច្ឆិកាឆ្នាំ2019នេះបាទអនុរដ្ឋមន្ត្រីការបរទេសរបស់ចិនគឺលោកជេងហ្សេកវ៉ាងបាទបានកោះហៅបាទអាចឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំរដ្ឋធានីប៉េកាំងគឺលោកបាទ เทอร์รี่เบรนสเตดบาดมกทุกการสูนน้อมหนึ่งสำแดงกาประชังได้คาดปีสำนักรัฐบาลจันจมโพสะเพียมริคคอนเกรสและบานอนุมัติเตลือฉบับกาเปียเสร็จมนุษย์นั่งประจิตธปไตในขนมบัตติกรงฮ่องกงในชั้นปีปอนดับประมุ่นนี้ในขนมจมนุบจมวยอาเกะบาดรัฐตูดอเมริกบาดคือโลกเทอร์รี่เบรนสเตดบาดอนุรัฐมนตรีการประเทศจันโลก เจงกับบานอัมพิวเนียวอิสระอเมริกบัตรกายกำหอบบักลวนมวยนี้จีบันต้อนให้ชุบลุกล้นโจกกิจการระบบตีกรงฮ่องกงหนึ่งกิจการตีขนมจันเตียพองลูกเจงกับบานจัดประกันสภีอเมริกพองได้ทำมันพร้อมตัวสควอลการ์ปต์หนึ่งเพียบเจ็ดแสดงได้ฮ่องกงคือจีพนัยมวยในประเทศจันให้กิจการระบบฮ่องกงคือจีเรื่องตีขนมระบบจันโดยเขี่ย ក៏ប៉ុន្តែសហរដ្ឋអាមេរិកបែរជាបង្ហាញការគាំទ្រទៅដល់ក្រុមប្រឆាំងចិនដែលកំពុងតែបង្កអត្ថិភាពនិងអូក្រិដ្ឋកម្មនៅលើទីក្រុងមួយនេះទៅវិញគួរបញ្ជាក់ថារដ្ឋាភិបាលទីក្រុងប៉េកាំងក៏បានបន្តនឹងការថ្កោលទោសយ៉ាងពេញទំហឹងផងដែរចំពោះការអនុម័តច្បាប់របស់សហភាពអាមេរិកនិងថែមទាំងបានចាត់ទុកថាវាជាការបំពានច្បាប់អន្តរជាតិ នឹងបតស្ថាននានាពាក់ព័ន្ធទៅនឹងទំនាក់ទំនងអន្តរជាតិថែមទៀតផងសហភាពអាមេរិកដែលគ្រប់គ្រងទៅដោយគណៈបកប្រជាធិបតេយ្យបានបោះឆ្នោតអនុម័តទៅលើសេចក្តីព្រៀងច្បាប់មួយបាទដើម្បីការពារសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅក្នុងទីក្រុងហុងកុងហើយវាប្រកាសថាប្រសិនបើច្បាប់នេះបាទចូលជាធរមានទៀតនោះបាទសម្ពាធបន្ថែមទៀតទៅលើទីក្រុងប៉េកាំងនិងកើតមាន ក៏ប៉ុន្តែប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំធ្លាប់បានប្រកាសកាលពីសប្តាហ៍មុនថាលោកនឹងមិនចុះហត្ថលេខាទៅលើច្បាប់នេះឡើយព្រោះវាអាចនាំឲ្យមានផលប៉ះពាល់ទៅដល់កិច្ចចរចាពាណិជ្ជកម្មដែលសហភាពអាមេរិកកំពុងតែធ្វើនៅឡើយជាមួយនឹងប្រទេសចិននោះបាទព័ត៌មានអន្តរជាតិនៅពេលនេះខ្ញុំបាទសូមបញ្ចប់តែត្រឹមនេះ ហើយក៏សូមអរគុណផងដែរដល់ប្រិមិត្តដែលតាមដានតាំងពីដើមរហូតដល់ចប់បាទហើយរាល់កំហុសឆ្គងរបស់ខ្ញុំបាទដោយអចេតនាប្រការណាមួយសូមប្រិមិត្តមេត្តាខន្តីអភ័យទោសនិងចូលរួមជាមតិយោបល់ខ្ញុំបាទនឹងទទួលយកដោយក្តីរីករាយបាទកុំភ្លេចជួយចុច Subscribe បាទឬក៏ជាវបាទសញ្ញារូបកណ្ដឹងពាក្យចោលដើម្បីទទួលបានព័ត៌មានថ្មីៗពីខ្ញុំបាទជារៀងរាល់ថ្ងៃសូមអរគុណ